នំម៉ាណាប្រចាំថ្ងៃសូមស្វាគមន៍នំម៉ាណាប្រចាំថ្ងៃសម្រាប់ខែមេសាឆ្នាំ 2020 ដែលនឹងអានជូនដោយលោករតប៊ុនសំ អត្តបទ ថ្ងៃទី 21 ខែមេសា ដែលមានចំណងជើងថា ធ្វើជាមិត្តសម្លាញ់ឡើងវិញ នៅថ្ងៃមួយមានស្ត្រីម្នាក់កំពុងតែអង្គុយជាមួយកូនស្រីតូចរបស់ខ្លួននៅក្នុងព្រះវិហារក្នុងអំឡុងពេលកម្មវិធីថ្វាយបង្គំគេបានផ្ដល់ឱកាសឲ្យអ្នកដែលមកចូលរួមទទួលការអទុបាបពីព្រះដោយបើកចំហឲ្យតែមាននរណាម្នាក់ដើរទៅខាងមុខដើម្បីទទួលការអទុបាបក្មេងស្រីតូចម្នាក់នេះក៏បានទះដៃអបអរក្រោយមក ស្ត្រីជាម្ដាយក៏បានប្រាប់ដល់អ្នកដឹកនាំពួកជំនុំថាខ្ញុំសូមទោសលោកគ្រូខ្ញុំបានបញ្យល់កូនស្រីខ្ញុំថាការប្រែចិត្តធ្វើឲ្យយើងខ្លាចជាមិត្តភក្តិរបស់ព្រះជាម្ចាស់ឡើងវិញហើយនាងគ្រាន់តែចង់អបអរអ្នកណាដែលប្រែចិត្តចេញពីអំពើបាបស្ត្រីជាម្ដាយបានផ្ដល់ឲ្យនូវការពន្យល់ដ៏ល្អអំពីដំណឹងល្អដែលធ្វើឲ្យក្មេងម្នាក់នេះងាយស្រួលយល់ កាលពីមុនយើងជាស្ត្រីរបស់ព្រះតែយើងបានផ្សះផ្សាឲ្យជានឹងព្រះអង្គតាមរយៈការសក្ដិនិងការមានប្រជញ្ញរស់ឡើងវិញរបស់ព្រះគ្រីស្ទឥឡូវនេះយើងជាមិត្តសម្លាញ់របស់ព្រះអង្គយ៉ាងពិតប្រាកដអំពើបាបបានធ្វើឲ្យយើងដាច់ចេញពីព្រះតែការប្រែចិត្តជាការរួមចំណែករបស់យើងនៅក្នុងការផ្សះផ្សាទំនាក់ទំនងជាមួយព្រះអង្គឡើងវិញ ហើយការឆ្លើយតបរបស់ក្មេងស្រីទូចនេះគឺពិតជាសំរុំណាស់ពួកទេវតាក៏ទះដៃសាទរផងដែរពេលដែលមនុស្សម្នាក់បានប្រែចិត្តទទួលជឿព្រះអង្គដូចនេះនាងកំពុងតែចូលរួមនៅក្នុងការអបអរសាទររបស់ពួកគេដោយមិនដឹងខ្លួនព្រះយេស៊ូវបានពិពណ៌នាអំពីព្រះកិច្ចនៃការផ្សះផ្សារបស់ព្រះអង្គតាមរបៀបស្រដៀងនេះផងដែរ គឺដោយតែព្រះអង្គមានបន្ទូលថាគ្មានអ្នកណាមានសេចក្តីស្រឡាញ់ធំជាងនេះគឺដែរអ្នកណានឹងបដូរជីវិតជំនួសពួកសម្លាញ់របស់ខ្លួននោះទេគឺក្នុងគម្ពីរយ៉ូហានជំពូក 15 ខ 13 ដោយសារការលះបង់ប្រជញ្ញរបស់ព្រះអង្គសម្រាប់យើងរាល់គ្នាឥឡូវនេះយើងអាចធ្វើជាមិត្តសម្លាញ់របស់ព្រះអង្គព្រះអង្គក៏មានបន្ទូលទៀតថាខ្ញុំមិនហៅជាអ្នកបម្រើទៀត ពីព្រោះអ្នកបម្រើមិនដឹងថាជាចង្វាយធ្វើអ្វីទេគឺខ្ញុំហៅអ្នករកគ្នាថាជាមិត្តសម្លាញ់វិញកាលពីមុនយើងជាខ្មាំងសត្រូវរបស់ព្រះតែឥឡូវនេះយើងជាមិត្តសម្លាញ់របស់ព្រះអង្គបន្ទាប់ពីយើងបានប្រែចិត្តទទួលជឿព្រះអង្គរឿងនេះពិតជាអស្ចារ្យណាស់ដែលសមនឹងឲ្យយើងទះដៃអបអរសាទរ សំអានក្នុងគម្ពីររ៉ូមជំពូក 5 ខ 6 ដល់ ខ 11 ត្បិតកាលយើងនឹងខ្សោយនៅឡើយលុះដល់កំណត់ហើយនោះព្រះគ្រីស្ទទ្រង់បានសគត់ជំនួសមនុស្សថ្មិលល្មើសកម្រនឹងមានអ្នកណាព្រមស្លាប់ជំនួសមនុស្សសុចរិតណាស់ប៉ុន្តែប្រហែលជាមានអ្នកខ្លះហ៊ានស្លាប់ជំនួសមនុស្សល្អទេដឹង តែព្រះទ្រង់សម្ដែងសេចក្តីស្រឡាញ់របស់ទ្រង់ដល់យើងរាល់គ្នាឲ្យឃើញច្បាស់ដោយព្រះគ្រីស្ទបានសគត់ជំនួសយើងរាល់គ្នានោះគឺក្នុងការដែលយើងនៅមានបាបនៅឡើយផងដូច្នេះដែលបានរាប់ជាសុចរិតដោយសារព្រះលិខិតទ្រង់នោះប្រកាសជាយើងនឹងបានរួចចេញពីសេចក្តីក្រោធដោយសារទ្រង់ជាមិនខានលើសទៅទៀតត្បិតកាលយើងជាខ្មាំងសត្រូវបើយើងបានជាមិត្តត្រីនឹងព្រះវិញទៅហើយ ដោយព្រះជបត្រាទ្រង់សគត់ដូច្នេះដែលយើងបានជាមិត្តត្រីហើយនៅប្រកាសជាយើងនឹងបានសង្គ្រោះជាមិនខានលើសទៅទៀតដោយទ្រង់មានប្រជញ្ញរស់ឡើងវិញហើយមិនតែប៉ុណ្ណោះសោតយើងក៏មានសេចក្តីរីករាយចំពោះព្រះផងដែលនៅព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់គ្នាដែលឥឡូវនេះយើងបានជាមិត្តត្រីដែលសាទ្រង់ហើយ
miền bể bầm mặn đong đại nẹt ban bị bỏ ra nia thả thầm lẽ thầm nong đại nẹt miền chìm mũi bể cứ chìm mật tập hiếp tá mật tập hiếp đại nẹt miền chìm mũi bể ong miền lẽ cả nạ đôi mặt đất nơi thằng ngày ní ó bể ong mà cha sum ó bể con bể ong sầm rập cá sờ lạnh tu bông cung cá tu bông cung nơi chìm khăng sờ trơ ra bắp bể ong tu bông cung sum prai chết trên bị cá à vây đại bể ong mình sập ra đây hỡi sum ó ó mật tập hiếp đại tu bông cung miền chìm mũi bể ong